នេះគឺជាប្រវត្តិរបស់ខ្សែបម្រើកណ្ដាលកម្ពុជាគួចសុខភ័ក្រលេងគ្រប់សម័យកាលតែម្ដងយើងដឹងហើយថាក្នុងចំណោមខ្សែបម្រើកណ្ដាលរបស់កម្ពុជាយើងកីឡាករដែលលេងក៏ដូចជាលេចធ្លោច្រើនសម័យកាលមកនេះគឺគួចសុខភ័ក្រស្ថិតក្នុងឆ្នាំ2023នេះគួចសុខភ័ក្រមានវ័យ36ឆ្នាំហើយរូបគេគឺជាកីឡាករខ្សែបម្រើកណ្ដាលម្នាក់ដែលកម្ពុជាយើងមិនអាចខ្វះបានយូរមកហើយគួចសុខភ័ក្រគឺជាកីឡាករដែលមានប្រភពមកពីខេត្តកំពង់ធំរូបគេមានកម្ពស់ 1.70 ម៉ែត្រហើយគេបានចាប់ផ្ដើមអាជីពបាល់ទាត់របស់ខ្លួនដំបូងនោះគឺលេងតំណាងឲ្យក្រុមខេត្តកំពង់ធំប៉ុណ្ណោះនៅឆ្នាំ2005កីឡាករគួចសុខភ័ក្របានធ្វើដំណើរមកទីក្រុងភ្នំពេញដើម្បីចូលរួមជាមួយនឹងខេមរាកីឡាគេលេងនៅទីនោះរហូតដល់ឆ្នាំ2010ហើយបន្តមក2010ដល់2015ចូលរួមជាមួយនឹងភ្នំពេញក្រោនគួចសុខភ័ក្របានចូលរួមជាមួយនឹង Naga World តាំងពីឆ្នាំ2015រហូតមកដល់ពេលបច្ចុប្បន្នហើយគេបានបង្ហាញខ្លួនជាមួយនឹង Naga World ច្រើនមែនទែនកីឡាកររូបនេះបានចូលរួមជាមួយនឹងក្រុមជម្រើសជាតិកម្ពុជាយើងនៅឆ្នាំ2006ដែលពី2006មកដល់បច្ចុប្បន្នគួចសុខភ័ក្រតែងតែមានឱកាសក្នុងការចូលរួមជាមួយនឹងក្រុមជម្រើសជាតិកម្ពុជាជារឿយៗបាននិយាយពីសមត្ថភាពក៏ដូចជាទេពកោសល្យរបស់គេគឺរូបគេបានចូលរួមលេងច្រើនដងហើយខណៈដែលកីឡាករមួយចំនួនចាប់ផ្ដើមអាជីពក៏ដូចជាវ័យប្រហាក់ប្រហែលខ្លួនបានចូលនិវត្តន៍អស់ទៅហើយគួចសុខភ័ក្រគឺជាកីឡាករដែលធ្លាប់ឈ្នះពានរង្វាន់លីគកំពូលកម្ពុជារហូតដល់5ដងដែលពេលនោះបានលើកពានជាមួយនឹងខេមរាកីឡាគឺនៅឆ្នាំ2005និង2006ហើយលើកពានជាមួយនឹងភ្នំពេញក្រោននៅឆ្នាំ2011និង2014 2018គេក៏បានលើកពានលីគកំពូលជាលើកចុងក្រោយជាមួយនឹង Naga World កាលពីនោះគេក៏ធ្លាប់លើកពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែរនៅឆ្នាំ2007ជាមួយនឹងខេមរាកីឡាកីឡាកររូបនេះក៏ធ្លាប់ជាកីឡាករដែរទទួលបានស្បែកជើងមាស3លើកផងដែរពោលគឺនៅឆ្នាំ2007 2009និង2010ដែលជាម្ចាស់ស្បែកជើងមាសនៃពានរង្វាន់សម្ដេចគួចសុខភ័ក្រត្រូវបានគេដំណាលមកថាជាកីឡាករដែលលេងបានគ្រប់ចំនួនហើយមកដល់ពេលនេះពួកគេនៅតែអាចប្រកបអាជីពរបស់គេជាកីឡាករអាជីពបានអ្នកគាំទ្រជម្រើសជាតិកម្ពុជាយើងក៏ដូចជាបាល់ទាត់ជាតិយើងគឺស្គាល់ច្បាស់មែនទែនអំពីគួចសុខភ័ក្រគេលេងបានគ្រប់តំណែងដែលពីដើមឡើយគេលេងក្នុងតំណែងជាខ្សែប្រយុទ្ធតបមកធ្លាក់មកបម្រើប្រយុទ្ធហើយជាមួយនឹង Naga World គឺលេងជាបម្រើការពារនេះគឺជាប្រវត្តិខ្លះៗអំពីខ្សែបម្រើគួចសុខភ័ក្រដែលរហស្សនាមនោះគឺការរីកគ្រប់រដូវរបស់កម្ពុជាយើងតើបងប្អូនជាអ្នកគាំទ្ររបស់ប្រទេសទេ